ដាច់សៀងមានន័យអញ្ចឹងទេគេចង់មានន័យអញ្ចឹងដាច់សៀងជឿជាក់ស៊ឺម៉ាស៊ីនគេអត់ជឿជាក់លើស៊ឺម៉ាស៊ីនហើយក៏មិនជឿលើឆ្កែឈីងទាំងនោះដែរនោះជាអត្តន័យរបស់លោកទេឃើញហើយនៅលោកហ្វាន់អត់ពាក្យនិយាយសម្ដេចនិយាយត្រូវតទល់ជាមួយពួកឈីងទាំងនោះគួរតែស៊ើបឲ្យច្បាស់សៀងជូអាឡាដាននិយាយស្អីនោះហ៎សៀងជូឈប់និយាយផ្ដាស់ទៅពួកយើងត្រូវចាំទុកគុណធម៌ស័ក្តិនឹងមន្ត្រីក្នុងចិត្តសម្ដេចគិតមិនគឺគិតធ្វើនឹងសម្ដេចដឹងច្បាស់ជាងណាទាំងអស់ពួកយើងក៏សុទ្ធតែជាមន្ត្រីសម្ដេចថាម៉េចពួកយើងត្រូវតែធ្វើអញ្ចឹងពួកយើងត្រូវតែធ្វើតាមសម្ដេចទាំងអស់សរសេររួចនៅនៅទេសម្ដេចចាំមើលសម្បត្តិលោកយូរហើយតឿនប្រមាណដងហើយសម្ដេចអោខ្ញុំយកអនុសាវរីយ៍ទាំងអស់សរសេរចេញមកតែរៀបរាប់ចេញមកទាំងអស់ត្រូវការពេលវេលាខ្លះដែរបំណងសម្ដេចលោកត្រូវដឹងច្បាស់មានរឿងខ្លះមិនចាំបាច់និយាយច្បាស់ទេខ្ញុំជាអ្នកល្ងឹតល្ងងយកល្អនិយាយបានច្បាស់មកប្រាប់រឿងឲ្យច្បាស់នៅរឿងដែលលោកក្បត់ឈូខົບខិតជាមួយសត្រូវប៉ពួកលោកជាណាសម្ដេចមើលហើយថាមិនបានអាចលើកដែរលោកនេះជាកម្រិតសម្ដេចសម្ដេចគាត់មិននិយាយពាក្យអញ្ចឹងទេបើខ្ញុំជាលោកខ្ញុំលោតចូលក្នុងរណ្ដៅការដែលនៅស៊ីងអានបាត់ទៅហើយចាំបាច់អីមានកម្រិតរស់នៅដោយកំសាកបែបនេះនោះរស់នៅបែបហ្នឹងគ្មានន័យស្អីនោះទេនេះគឺសម្ដេចឲ្យខ្ញុំយកមកឲ្យលោកចាំបាច់ចាំដល់ពេលនេះទេស្ដេចសៀងគឺមិនព្រមបំភ្លេចគំនុំចាស់នគរឈូថាទៅមើលមែនទេអូឯងមិនចេះនិយាយត្រូវហើយឯងមិនចេះនិយាយទេទេឯងចេះនិយាយឯងធ្លាប់ប្រាប់យើងថាការនោះដោះលែងសៀងលៀងនៅឯស៊ីងយ៉ាងឯងប្រាប់យើងថាយើងធ្វើត្រូវហើយពួកគេគឺជាអ្នកក្លាហានជាកូនប្រុសពេលបញ្ជលឲ្យចាងហានចុះចូលហើយប្រាប់យើងថាចុះចូលទៅគិតដល់បងប្អូនរាប់សិបម៉ឺនអ្នកវិញពួកគេអាចនៅរស់តែយប់ថ្ងៃដែលមកដល់ស៊ីងអានស្អែងលែងនិយាយហើយក៏ហើយលែងចេះនិយាយទៀតហើយស្អងអ៊ីដល់ខូខើអើយយើងប្រាប់ឯង
មនុស្សខូខើបែបនឹងអាចធ្វើឲ្យក្រមមានសន្តិភាពតែពេលនេះស៊ឺម៉ាស៊ីនអើយអាយជាអ្នកដែលជាអ្នកដឹកជីជាជាងគេលើលោកនេះមិនយល់ច្បាស់ពីទឹកចិត្តស្ដេចសៀងទេជនជាតិឈិនស្លាប់ដាច់ពូជទើបគេសប្បាយចិត្តចង្កើភ្លុកដំរីដែលកំដរយើងរាប់សិបឆ្នាំមុននេះសម្ដេចមើលទៅពុកត្រូវគេបោកប្រាស់ហើយខ្ញុំស៊ើបច្បាស់ហើយពីចចាមបារម្ភទាំងអស់នោះគឺសុទ្ធតែចេញពីមាត់កូនចៅស៊ឺម៉ាស៊ីនតែប៉ុណ្ណោះឯងចេញទៅចុះបាទលោកពុកនៅក្នុងអសននេះសុទ្ធតែកំហឹងនិងទុកលុបបាក់ទាំងអស់លោកពុកដល់ពេលនេះហើយនៅការពារគេទៀតតាមខ្ញុំយល់ពាក្យតគ្នាគឺពួកគេជាអ្នកនិយាយទេมันอาจเลยมันอาจเถมันอาจเถก็ยอมมันเชื่อมันเชื่อเลยบังทอมกึนมើល2ดำบงខ្ញុំគាត់តែសង្ស័យទេក្រោយមកมันเชื่อมันបានខ្ញុំធ្វើតាមកំណត់បងទៅស៊ើបនៅក្នុងជំរំមានគេថាស៊ឺម៉ាស៊ីនស្លាប់មានតម្លៃទោះជាស្លាប់ក៏គេមិននិយាយទៅបានការពារអ្នកខុបខិតនឹងស្ដាច់ហាននិយាយទៀតទៅទាំងនេះគឺពួកមេតបដែលស្មោះត្រង់ប្រគល់មកនៅក្នុងនឹងគឺមានឈ្មោះជាច្រើនសុទ្ធតែមេតបចោះចូលរបស់ឈីងដែលសង្ស័យជាងគេអាយប្រាប់យើងរឿងនេះមានន័យស្អីខ្ញុំចាំសម្ដីបងតែមួយម៉ាត់រឿងនេះដេញដោទៀតអត់បើមិនសើបទៀតយកភ្លើងដុតវាចោលបើសើបទៀតមនុស្សនឹងស្លាប់អស់ជាច្រើនអ្នកស្លាប់សត្វតែជាសត្រូវគឺមិនល្អទេខ្ញុំយល់ហើយបើអញ្ចឹងខ្ញុំទៅធ្វើភ្លាមឈប់សិនរឿងទាំងអស់នេះប្រគល់ឲ្យសៀងជូធ្វើចុះបាទមកមកម្នាក់ទៀតសូមរបៀបនេះបន្តទៅទៀតក្នុងជួរតមរគ្រូថ្នាក់ទៅហើយទៀតនេះគឺដំណើរការស្ដាច់ឈូនៅរបរយនេះសើបែបនេះគ្រប់គ្នាបើពួកគេខុបខិតនឹងស្ដេចអានអញ្ចឹងក្នុងជួរតបມັນប្រែប្រួលតាំងពីយូរណាស់ហើយប្រែប្រួលគឺតម្រូវការស្ដេចហានមិនដាច់អញ្ចឹងតរទៀតនោះទេខ្ញុំត្រូវតរៀបរៀងសៀកជួងសម្ដេចមានមជាមានតំណែងដូចជាជួងហៅទីទៅអាចចូលជំរំផ្លែចង់រស់ហើយខ្ញុំលែងខ្វល់ច្រើនចង់ស្លាប់ហើយចង់ត្រូវគេសម្លាប់ដូចជាជនក្បត់អញ្ចឹងយល់ថាធ្វើអញ្ចឹងសោះទេអញ្ចឹងយល់ថាមិនទៅឆ្លោយចេញនៅអ្នកដឹកគប់ខិត
ទោះជាទទួលកំហុសហើយចុះបើមិននិយាយពីអ្នកគប់ខិតហើយចុះបើអត់មាននិយាយគប់ខិតប្រឌិតខំបំផ្លាញមិនទទួលទោសនឹងត្រូវតន្តកម្មជីងខូខើតែប៉ុណ្ណឹងឯងឯងមើលចុះម្នាក់ម្នាក់ដល់3រស់គឺដូចជាឆ្កែយ៉ាងអញ្ចឹងហាបាត់ខំតែផ្ដាស់អ្នកដតីខំគេគេខំអ្នកដតីមានន័យថាយ៉ាងម៉េចខ្ញុំពងទៅគិតបាត់ថ្ងៃដើមមួយដល់វិញលោកលោកនឹងធ្វើបិចដាក់ខ្ញុំទៅលោកជីខ្ញុំត្រកូលឡុងមិនមែនតែកូនឆ្កែទេសម្រាប់ទៅទីពួកគេជាច្រើនកុសលតែត្រូវបង្ខំផ្ដោចម្លើយទោះជានិយាយមិនចេញប៉ាពួកនឹងត្រូវវាយសាប់ដដែលខ្ញុំខ្លាចតែរឿងនេះខំក្រងមិនជាប់ចាំជួងខំក្រងមិនជាប់ក៏ត្រូវតែខំក្រងទប់ស្កាត់ពាក្យចចាមរាមទាំងអស់នេះគឺជាមជារបស់សម្ដេចយល់ច្បាស់ហើយនៅខ្ញុំដឹងប៉ុន្តែស្អីរឿងតែនេះគឺលោកគិរិតបង្កមកពេលនេះនៅចង់និយាយស្អីទៀតធ្វើមិនកើតក៏ត្រូវតែធ្វើដែរបាទត្រៀមកុំសម្លាប់កុំសម្លាប់កុំសម្លាប់អីកុំសម្លាប់មិនតមអីកុំសម្លាប់អីកុំសម្លាប់មិនតមអីកុំសម្លាប់មិនតមអីមិនតមអីកុំសម្លាប់កុំសម្លាប់កុំសម្លាប់អើយមិនតមអីមកចាំពេលអនណាសម្ដេចឲ្យខ្ញុំមកប្រាប់បញ្ជាដល់លោកចាប់ពីស្អែកទៅលោកនឹងសៀងជុងស៊ើបរឿងនេះជាមួយគ្នាខ្ញុំធ្វើមិនបានទេរឿងសម្លាប់គ្នាឲ្យខ្ញុំធ្វើមិនបានទេជឿជាសត្រូវពួកយើងគឺតបហាត់នៅទល់មុខគឺតបទល់ហាត់មិនមែនបងប្អូនខ្លួនឯងទេណាហ៎មិនតបមិនខ្ញុំយកពីនៃលោកទាំងស្រុងធ្វើជាស្ងប់សិនទៅខ្ញុំយល់ថារឿងនេះយល់ល្អគុំនិយាយល្អជាងអានបាត់ទៅត្រៀមសម្លាប់អាទិរិយលោកពុកមកហើយលោករស់នៅរីករាយទេរីករាយដល់ពុកជិងគុយទេស្អែកដល់រីករាយទៀតស្អែកឯងត្រូវមើលលើកំណត់របស់ទេវតាហើយខ្ញុំសួរលោកបើពួកគេមិនឆ្លើយខ្ញុំចេញមកក៏លោកឲ្យសៀងជួងសើបខ្ញុំដែរលោកពុកកំពុងនិយាយស្អីគេនឹងលោកយល់ច្បាស់ណាស់ខណៈពេលនេះហើយអមិនក៏ចាត់ការគ្នាឯងទៀតសម្រាប់គ្នាឯងសប្បាយណាស់ផ្លូវជ្រោះជួចជុលរួចយូរហើយហេតុអីក៏មិនវាយលោកលោកពុកនិយាយពីវិធីសាស្ត្រស្អីគេខ្ញុំនិយាយនោះគឺកិច្ចការអធិរាជលោកពុករឿងនេះមិនពាក់ព័ន្ធដល់ពុកទេកំទាល់អាននិយាយព្រៀងកិច្ចការអធិរាជអីនៅចាំដោយស្ងប់ចិត្តសិនទៅសម្រាប់ឲ្យបានច្រើនមានរឿងខ្លះប្រគល់ឲ្យយុវវ័យគេធ្វើទៅខ្ញុំសួរលោកចង់លីមីខអីចង់ដឹងមែនទេនិយាយទៅមានគេប្រាប់ថាគេក្បត់លោកជឿទេ
និយាយរឿងនេះអ្នកណាជឿចុងលីមិនប្រាក់ក្តីនឹងលោកណាគេសុកចិត្តខ្ទេចសាកសពគេមិនដឹងអាយខបខោតស៊ឺម៉ាស៊ីនក៏ធ្លាប់បន្ថយនឹងគ្រោះថ្នាក់ខ្ទេចសាកសពសង្គ្រោះខ្ញុំដែរចុះចុងក្រោយសួរខ្លួនឯងទៅមើលទៅស្ដាយសៀងក៏ចាប់ផ្ដើមសង្ស័យខ្ញុំដែរមិនគន់ចឹងគេលាក់ដឹកខ្ញុំឲ្យចំណិតទៅជំរំហានមិនបង្ហើបដំណឹងអីបន្តិចទេ我们现在是被刘邦牵着鼻子走啊我想刘邦没那么大能耐明天我们平了咸阳城抓住了他你看他还说什么我等也希望速战速决这样窝囊日子我们一天也过不得了明天帐中议事我提出攻城一举拿下荥阳诺来我先给你满上哎呀好好好先生真是个神人呐不费一兵一卒项羽手下一下子就死了许多将领卢绾佩服哎佩服什么呀哎我陈平把这阴毒的招数都用了我呀将来肯定不得好死不过为了大汉的江山该做我还得做嗯来喝酒哎慢这杯酒是汉王让我敬您的哎呦谢过汉王来请先生如果用得着我就请吩咐啊我这有份名单请您过目这都是以前的秦将啊没错请将军派人秘密潜入楚营把他们一一杀掉一定要造成是自杀的样子我一定让楚营更加大乱诺这些就是那些将士们的腰牌吧你这么晚来找我不怕被怀疑吗那我不来看你就不被怀疑了吗我突然发现一件事儿就在昨天我突然觉得手底下那几个皮匠有些奇怪我感觉有问题是吗好啊连你龙驹将军现在都开始怀疑人了好我本来很相信他们可现在我也说不上来呀就是觉得每个人的背后都还有一双眼睛在夜里偷偷地盯着你阴森森的就在今天又有几个将军死在帐中大王说他们是畏罪自杀和司马欣一样见到那些尸体了吗最先发现尸体的那几个军士有的失踪了还有的疯了满嘴胡言乱语啊这军中可能只有一个人没有被怀疑
这个人就是守彭城的季布将军。今早大王叫我去了，查的就是他。现在是你怀疑我，我怀疑你，已经不仅仅是对秦将的清洗了。哎，我听说就连负责查核的项庄和项伯也被人搞了。我担心他们，担心他们会查一个特别重要的人。范老先生，叔父，今日该是商议军务的日子，为何大王跟军师都不见走影？休再多言，安心的等着就是了。大哥，项伯和项庄将军已经在帅帐中候着了，咱们过去吧。亚夫也去了吗？还未见其到场。这样吧，我亲自去请。不必了，你叫他们现在就来我帐中，咱们就在这儿商议吧。诺。那军师他……别告诉他，就当作什么都不知道。大哥，说句心里话，可能不当讲，子期以为军师是值得信任的。我明白你的意思，但我并不是不信任亚父，只是他年纪大了，又爱生气，这种会议就别叫上他了，让他多休息休息吧。这样也好，那我去叫他们了。商谈军务吗？这都什么时候了，怎么一个人没有？禀报军师，会改在大王帐中进行。根本没人通告我呀。刘邦趁我们放缓攻势，派人修复甬道，已经做好运粮的准备，我们就打他个措手不及。好。甬道是一时的，要根据战局随时改变策略。亚父，你怎么来了？你身体抱恙，不如多歇息歇息吧。你们研讨战局，军师嘛，我就是病了，爬，我叫人给我抬我也抬了呀，我今天跟兵卒打听才找到这儿的。我拄着拐就来了。这又何必呢？我们今天谈的不过是一些正常的防务。我看亚父日夜操劳，才没让人打扰你。好吧，我就借此歇个脚行吧。你们接着说，我听着。好，我们继续。大王的意思是封锁敌军粮道，这样一来敌军所急需的军粮就彻底的断了，被围困在荥阳城的敌军将会不攻自乱。大王，这可真是一个上策呀。
我愿领兵五千，即刻攻打甬道。军师为何冷笑？好笑我才笑的吧。听你们在这说，就像小孩学说话，听起来像人话，其实不是人话。军师恐怕是老了吧，耳朵不灵，没听清。想装？你说我耳朵背？我告诉你，你在背后说我什么坏话，我都听得一清二楚。那得恭喜军师了。恭喜什么恭喜？你们这帮蠢蛋，再这么下去要打败仗的。你，你什么你？军师大人，我侄儿项庄说话无礼，您一定要海涵呐。请问，军师大人，那要依着您的意思，眼下我们该做什么呢？速攻，速攻，进攻要进攻才行，不能老围着这甬道打转转。打完了以后的结果是什么？打了再修，修了再打。项伯，你蠢到家了！你怎么？亚父，你别忘了，攻打甬道的计策，一开始是你想出来的。计策是随着战局而变的，这个道理你作为主帅应该明白。我是主帅，我当然明白分寸。那军师你呢？我怎么不明白？我不明白今天到这儿来干嘛？我就是为了不让你们这帮蠢蛋继续在错误的路上越走越远。好，那请军师告诉我们。现在的荥阳城已经经不起几次进攻了，再围而不打，总进攻甬道会挫伤士气的。我提议钟离妹为先锋，全力攻城。军师，恐怕您是老糊涂了吧？这儿没你说话的份儿。我随项王征战的时候，你还在山中抓鱼呢。你说谁抓鱼？你这你亚父。好了，你松开吧，我去抓鱼。松开，松。哎，军师，项庄，你胡说什么？攻打甬道。哎，闹成这么个局面，这还没出营打仗呢，自家人就斗起来了。哼，刘邦又该笑咱们了。管他呢，我就是看不惯范增这么霸道，要不是看他年纪大，我早就行了。我跟你说，你少说两句啊。军中最忌讳的就是将帅不和，现在出现这种局面，我最担心的是这以后仗怎么打，该听谁的。内奸还没杀干净，还打什么鸟仗？你别。二位将军。哦，哈哈，子期啊。子期将军啊，你有什么看法？说句实话，我也不完全赞同军师的打法。那你怎么不早说呀？项庄将军，不是我不早说啊，子期以为这军中的大事咱们还是应该少插嘴。呸，这你还没听出来吗？啊，范增他就是帮着钟离美和龙驹，钟离美自身的嫌疑还没洗干净，我看他们就是一伙的。项庄，你给我闭嘴，以后这种话再不许胡说，特别是对子期将军，啊。说句心里话，我也不怀疑军师，我倒真心希望他能跟大王一道齐心协力，彻底打败汉军，最终夺取我们项家的胜利。只是这人心难测呀，这其中的真美，你我谁能保证？二位将军请放心，咱们要相信大王一定会明察秋毫的。对，说得好，走吧。
今日听见你们在前帐吵得厉害，到底为什么呀？没什么，你不会有兴趣的。据说亚父还当场打了人。项庄，他说话太冲，惹恼了他。都回来了，还要板着脸，笑一个吗？还不笑？看你笑不笑，笑不笑？嗯。哎，真是拿你没办法。只要一见到你，有多少烦恼我都忘得一干二净。我也希望大王如此。自从我和你相识以来，即便如此行军打仗，我也依然守在你身边，从未离去。你的喜怒哀乐我全都知道，也全都理解。可是刚才我在你眼中看到一种从未见过的东西，这让我很害怕。เมื่อหน่วยเด็กกวนคลายเตอร์บ้องนักบ่ายโอนกาเปียโอนจุดในชายตาคือเพียบกันตายมาจังเพียบปลื้มปลุกมาจังโอนยิ่งสุดใจโอนโอนชื่อเฮ้ยแมนเต้สำนักการปัตไงนิ่งเรื่องบ้องนึงหลบปกขยำบานดังอ้ายขยำบารมีเนี่ยตั้งปีนะก็เป็นไอ้กูดบารมีบ้องหนึ่งหลบปุ๋งคือหล่อหนึ่งขนินนะบ้องเกาะขยำบ้องเกาะขยำมันบานตีหลบปุ๋งหลบปุ๋งประมาณทั้งไงนี่เนี่ยนาก็ใหญ่เรื่องก็จะมุ่งบ้องได้เป็นนิสงไปแต่เอาก่อนจังได้ตำนกบ้องนั่งหลบปกคือเปะปอนดาตึกในตัวชูตังมูลนี่ไอ้นาบ้องมันดังนุ แต่บ้องตัวบ้านดำดังนี่หายทุกไอ้บ้องมันสังไซมันบ้านเปะเจ้าชายมารำแบบนึงอาจังรวนจะประดังยาระบ้องตีสำดักนี่มันเป็นบอกได้ในขนมจัดขยมตีช่างอดทัดมือตากูทั่วอย่างไรขยมแตงแต่รองการเมืองสระนังเพียบกันตายปีลุกปกแต่ขยมได้สอบกวาดตีปีปลุกขยมดังก็สมาตรองจมปูแต่บางมันแน่แต่บางโปรตีเรื่องแต่ตัวสังไซกอดสังแต่จานกอดเจ้าตาเฮยนี่จะปลุกบางหนึ่งตัวชูปัจจัยกรุธนาคลังนะบางกัดเมตเต้เอชีโอนกาเปียกอดใหม่นี่แต่โอนดังเต้
ก็จัดตกมันได้ประมาณเนี่ยในบ่ายบองรอทั้งไงรอต้องเวอร์บอกบองแต่งอ๋อเมื่อตะก็จะบ้าเชียงบองครุฑไอ้ตะติดนิ่งขยมมันดังตีขนงจำรมแต่งมูลสัตว์ตามนุกระบอกก่อนในบ่ายบองมีสกรรมแบบพิบไอ้บันเต้ก็เละหนึ่งก้อนมันบานครูตบมันเนี่ยชับอารมณ์นั่งตรงเวสินาประมกแบบเนี่ยโอนทัดมันตาคอดมีนแบบน้องสไอลูกพอลเตอร์ជំរំស្រេចសៀងបាទដកទៅប្លូតានចុងក្រោយចេញពីជញ្ជាំងដែលនៅក្បែរស៊ីយ៉ាងហើយអឺពិតជាដកមែនទេខ្ញុំថាគេល្ងងខ្លៅក្នុងកំណត់គេទាំងអស់គ្មានអ្នកណាមានប្រយោជន៍ទេតាំងពីសៀងប៉មកពីខាងលីប៉ាងវិញគឺអ្វីអ្វីប្រែប្រួលគេណោះយល់ថាខ្លួនឯងឆ្លៀសវៃបើជាសំបីល្បិចប៉ុណ្ណឹងក៏ជឿខ្ញុំមើលទៅគេជឿហើយរឿងនៅថ្ងៃនេះបានបញ្ជាក់ពេញលេងថាស្ដេចសៀងលែងជឿទុកចិត្តខ្ញុំហើយដំណែងគ្រូតបនេះគឺមានតែឈ្មោះលែងមានប្រយោជន៍ទៀតហើយតើខ្ញុំនិយាយត្រូវទេមិនអាចគិតចង់បានទេដើម្បីតបឈូលោកត្រឹមនិយាយជាមួយនឹងស្ដេចសៀងឲ្យស្រួលគេធ្វើអញ្ចឹងដាក់ខ្ញុំនៅនិយាយអីបាទលោកនឹងស្ដេចសៀងមិនព្រមអត់អោនឲ្យគ្នាទេអញ្ចឹងលទ្ធផលពិបាកស្មានដល់ហើយខ្ញុំទៅរកអលអិតដឹងដើម្បីនិយាយគ្នាតើសម្ដេចថាឲ្យលោកទៅវិញសម្រាប់រឿងអីចាំស្អែកចាំនិយាយគ្នាតាចាំម្នាក់នេះគឺមានចិត្តធ្វើឲ្យយើងយល់ទោះគេចង់ជប់យើងពេលណាគឺចង់ជប់ពេលហ្នឹងត្រូវដឹងថាសេនាប្រមុខសៀងអ៊ីគឺយើងគាត់អាយុច្រើនហើយអត់អន់ខ្លះទៅបងអត់អន់ច្រើនលឹកច្រើនសាទៅហើយមើលចុះគាត់បង្ខំមកដល់មាត់ទ្វារបាត់ទៅហើយខាងក្រៅទៅជាណាធ្លាក់ព្រិលទៀតគាត់សុខភាពខ្សោយខ្លាចតែទ្រាំមិនបានទេអូនធ្វើស្អីហ្នឹងឆាប់ក្រោកឡើងមកសំវ៉ស្ដាច់សៀងទៅជួបលោកពុកទៅបាទស្ដេចសៀងមិនជួបខ្ញុំនឹងលុតជង្គង់មិនក្រាបទេលោកកំពុងយ៉ាងម៉េចហើយសម្ដេចនៅតែមិនព្រមជួបលោកហើយខ្ញុំនឹងទៅរកគេមកវិញលោកពុកខ្ញុំត្រូវនិយាយជាមួយនឹងគេស្ដាប់មិនស្ដាប់ជារឿងរបស់គេនិយាយមិននិយាយជារឿងខ្ញុំជុំខ្វល់ទៅលោកពុកប៉ុន្តែមិនតិចយ៉ាងនេះសុខភាពពុកទ្រាំបាត់ដែរThank you.
บาเรื่องนี้นะคือดำไปเรื่องเลือกมนพระได้ลุกออยขยมกาเป็นเลือกมนุบอมโอนใจจิตเอาหายพระมันจะไปหาตีขยมแถมออยมาบนดำลงติดลูกกรบตักบานพระเมาปีนะขยมจูนลูกทวีกาลูกทวีกาดำไปพระรีไอพระบานเมาอย่างไม่หนวดลูกไม่ควอลดิบ้านในใจมาเอาขยมทวีเรื่องใส่เรื่องนี้ดะขยมเตอแต่ทวีเอาเจ้ากันเจ้าฝันจังหนวดสาบโซนปีจมรุ่ม